ណាដល់សម្បត្តិសុំស្វែងគុំបងឆ្នាំទី2គឺយើងឆ្នាំនេះត្រូវថ្នាក់ទី11អញ្ចឹងមុខវិជ្ជាភាសាសំស្ក្រឹតឆ្នាំទី2ទុតិយភូមិមេរៀនមយូរៈខ្លឹមសារមុនដំបូងនេះគឺយើងកាត់បទសន្ធិនិងក្រោយប្រែលោតប្រយោគហើយសៀវភៅភៅឆ្នាំមុនហ្នឹងបងសៀវភៅសំស្ក្រឹតប្រធមាតរសាអង់គ្លេសហៅថា Reader 1យើងចាប់ដើមទំព័រទី40និង41ចឹងយើងកាត់បទសន្ធិក្នុងអត្ថបទនៃមេរៀនរបស់យើងចឹងខ្ញុំកណាអានបទសន្ធិដូចតទៅរមណីយាមនិងឧទ្យានាមជារមណីយៈមុទ្យានាមរមណីយាមនិងឧទ្យានាមជារមណីយៈមុទ្យានាមរមណីយាមនិងឧទ្យានាមជារមណីយៈមុទ្យានាមប្រាការៈនិងចៈជាប្រាការៈស្ចៈប្រាការៈនិងចៈជាប្រាការៈស្ចៈប្រាការៈនឹងចៈជាប្រាការស្យៈប្រាការស្យៈនឹងឧបរេជាប្រាការស្យោបរិប្រាការស្យៈនឹងឧបរិជាប្រាការស្យោបរិប្រាការស្យៈនឹងឧបរិជាប្រាការស្យោបរិអ្នកនឹងអស្តិជាណាស្តិអ្នកនឹងអស្តិជាណាស្តិអ្នកនឹងអស្តិជាណាស្តិចត្រវរណះនឹងអរធៈចន្ទ្រាគ្រតយៈជាចត្រវរណាអរធៈចន្ទ្រាគ្រតយៈចត្រវរណះនឹងអរធៈចន្ទ្រាគ្រតយៈជាចត្រវរណាអរធៈចន្ទ្រាគ្រតយៈចត្រវរណះនឹងអរធៈចន្ទ្រាគ្រតយៈជាចត្រវរណាអរធៈចន្ទ្រាគ្រតយៈអរធៈចន្ទ្រាគ្រតយៈនិងវិសេសកាជាអរធៈចន្ទ្រាគ្រតយោវិសេសកាអរធៈចន្ទ្រាគ្រតយៈនិងវិសេសកាជាអរធៈចន្ទ្រចន្ទ្រាគ្រតយោវិសេសកាអរធៈចន្ទ្រាគ្រតយៈនិងវិសេសកាជាអរធៈចន្ទ្រាគ្រតយោវិសេសកាមយូរៈនិងវរសាសុជាមយូរៈវរសាសុមយូរៈនិងវរសាសុជាមយូរៈវរសាសុមយូរៈនិងវរសាសុជាមយូរៈវរសាសុបាលៈព្រឹក្សៈនិងអីវៈជាបាលៈព្រឹក្សៈអីវៈបាលៈព្រឹក្សៈនិងអីវៈជាបាលៈព្រឹក្សៈអីវៈបាលៈព្រឹក្សៈនិងអីវៈជាបាលៈព្រឹក្សៈអីវៈកេការវាស់និងតោជាកេការវាស្ទុកេការវាស់និងតោជាកេការវាស្ទុកេការវាស់និងតោជាកេការវាស្ទុកាកស្វរាស់និងអីវៈជាកាកស្វរវត្តកាកស្វរាស់និងអីវៈជាកាកស្វរវត្តកាកស្វរាស់និងអីវៈជាកាកស្វរវត្តកាកស្វរៈ
និងអិវៈជាកាកៈស្វរវត្តរូបំនិងអតិវៈជារូបមៈទិវៈរូបំនិងអតិវៈជារូបមៈទិវៈរូបំនិងអតិវៈជារូបមៈទិវៈធនីណាស់និងជាណាស់ជាធនីណោជាណាស់ដើមដល់ប្រែលោតប្រយោគហើយត្រយោតសាបាថាមយូរាត្រយោតសាបាថាមយូរាត្រយោតសាបាថាមយូរាមេរៀនទី13សត្វកងោកអត់ជាណាំរីអត់ជាគីមេពីមួយកន្លែងអ៊ីតាមនេះរមណីយាមគួរជាទីរីករាយចិត្តអត់ជាណាំរីអត់ជាគីមេពីមួយកន្លែងអ៊ីតាមនេះរមណីយាមគួរជាទីរីករាយចិត្តអត់ជាណាំរីអត់ជាគីមេពីមួយកន្លែងអ៊ីតាមនេះរមណីយាមគួរជាទីរីករាយចិត្តថ្វៅមយូរាវចៈរីសัตว์កងោកឈ្មោល2ក្បាលផងអេកាមយូរីចៈរីសัตว์កងោកញី1ក្បាលផងតរវាសចៈរីដើមឈើទាំងឡាយផងលៈតាសចៈរីវរទាំងឡាយផងប្រាការាសចៈរីរបង1ផងទ្រឹស្យន្តេគឺគេតែងមើលឃើញអត្រៈក្នុងទីនេះថ្វៅមយូរាវចៈរីកងោកឈ្មោល2ក្បាលផងអេកាមយូរីចៈរីកងោកញី1ក្បាលផងតរវាសចៈរីដើមឈើទាំងឡាយផងលៈតាសចៈរីវរទាំងឡាយផងប្រាការាសចៈរីរបង1ផងទ្រឹស្យន្តេគឺគេតែងមើលឃើញអត្រៈក្នុងទីនេះថ្វៅមយូរាវចៈរីកងោកឈ្មោល2ក្បាលផងអេកាមយូរីចៈរីកងោកញី1ក្បាលផងតរវាសចៈរីដើមឈើទាំងឡាយផងលៈតាសចៈរីវរទាំងឡាយផងប្រាការាសចៈរីរបង1ផងទ្រឹស្យន្តេគឺគេតែងមើលឃើញអត្រៈក្នុងទីនេះមយូរះរីមយូរះរីកងោកឈ្មោលអេកាស1ក្បាលអេកោយើងផ្លាស់ស្រះអោទៅជាវិសារកះវិញដោយសារកាត់បត់សន្ធិ2អេកោទៅជាអេកាសកាលពីភ្ជាប់បត់សន្ធិគេអេកាសដោយសារមានវ្យញ្ញៈខោសៈមុតៈវ្យញ្ញៈនៅកញ្ចុងយើងផ្លាស់វិសារកះទៅជាអោអញ្ចឹងដល់ប្រែយើងកាត់អេកាសមយូរះរីសัตว์កងោកឈ្មោលអេកាស1ក្បាលវិស្រិតជាត្រដាងហើយបច្ឆានិនៅកន្ទុយទាំងឡាយនរិតជាន្តិកំពុងរេរំមយូរះរីកងោកឈ្មោលអេកាស1ក្បាលវិស្រិតជាត្រដាងហើយបច្ឆានិនៅកន្ទុយទាំងឡាយនរិតជាតិកំពុងរេរំមយូរះរីកងោកឈ្មោលអេកាស1ក្បាលវិស្រិតជាត្រដាងហើយបច្ឆានិនៅកន្ទុយនរិតជាតិកំពុងរេរំអបរះមយូរះ
រីកងោកឈ្មោលមួយក្បាលទៀតសំប្រតិយៈក្តោបហើយបច្ឆានិនៅកន្ទុយទាំងឡាយទិដ្ឋតិកំពុងឈរឧបរិអៃដោខាងលើប្រការស្យៈនៃរបងមយូរៈរីកងោកឈ្មោលអបរះមួយក្បាលទៀតសំប្រតិយៈក្តោបហើយបច្ឆានិនៅកន្ទុយទាំងឡាយទិដ្ឋតិកំពុងឈរឧបរិអៃដោខាងលើប្រការស្យៈនៃរបងមយូរៈរីកងោកឈ្មោលអបរះមួយក្បាលទៀតសំប្រតិយៈក្តោបហើយបច្ឆានិនៅកន្ទុយទាំងឡាយទិដ្ឋតិកំពុងឈរឧបរិអៃដោខាងលើប្រការស្យៈនៃរបងមយុអបិអែមយូរីរីសត្វកងោកញីទិដ្ឋតិកំពុងឈរតត្រៈក្នុងទីនោះសហជាមួយមយូរេណៈតេណៈមយូរេណៈនិងកងោកញីនោះអបិអែមយូរីរីកងោកញីទិដ្ឋតិកំពុងឈរតត្រៈក្នុងទីនោះសហជាមួយតេណៈមយូរេណៈនិងកងោកឈ្មោលនោះអបិអែមយូរីរីកងោកញីទិដ្ឋតិកំពុងឈរតត្រៈក្នុងទីនោះសហជាមួយមយូរេណៈនិងកងោកញីតេណៈមយូរេណៈនិងកងោកញីនោះបច្ឆៈផារៈរីសំណុំនៃកន្ទុយមយូរយៈនៃសត្វកងោកញីអ្នកអស្តិមិនមានទេបច្ឆៈផារៈរីសំណុំកន្ទុយមយូរយៈនៃកងោកញីអ្នកអស្តិមិនមានទេបច្ឆៈផារៈរីសំណុំកន្ទុយមយូរយៈនៃសត្វកងោកញីអ្នកអស្តិមិនមានទេអបិអែសាមយូរីរីកងោកញីនោះអ្នករាមយារមែងអ្នករាមយាអស្តិរមែងមិនជាទីរីករាយចិត្តទេអបិអែសាមយូរីរីកងោកញីនោះអ្នករាមយាអស្តិរមែងមិនជាទីរីករាយចិត្តទេអបិអែសាមយូរីរីកងោកញីនោះអ្នករាមយាភវតិរមែងមិនជាទីរីករាយចិត្តទេវិសេសកាសរីស្នាមអុចទាំងឡាយចត្រវរណះដែលមានពណ៌ដ៏វិចិត្រអរធៈចន្ទ្រាគ្រឹតយស្សដែលមានត្រង់ត្រាយដូចជាព្រះច័ន្ទពាក់កណ្ដាលសន្តិតែងមានពរហេសុលើកន្ទុយទាំងឡាយមយូរានាមនៃសត្វកងោកឈ្មោលទាំងឡាយវិសេសកាសរីស្នាមអុចទាំងឡាយចត្រវរណះដែលមានពណ៌ដ៏វិចិត្រអរធៈចន្ទ្រាគ្រឹតយស្សដែលមានត្រង់ត្រាយដូចជាព្រះច័ន្ទពាក់កណ្ដាលសន្តិតែងមានពរហេសុលើកន្ទុយទាំងឡាយមយូរានាមនៃសត្វកងោកឈ្មោលទាំងឡាយ
វិសេសកាសរីស្នាមអុចទាំងឡាយចត្រវរណៈដែលមានពណ៌ដ៏វិចិត្រអរធៈចន្ទ្រាគ្រឹតយស្សដែលមានត្រង់ត្រាយដោយជាប្រច័នពាក់កណ្ដាលពរហេសុសន្តិតៃមានពរហេសុលើកន្ទុយទាំងឡាយមយូរានាមនៃសត្វកងោកឈ្មោលទាំងឡាយតេវិសេសកាសរីស្នាមអុចទាំងឡាយនោះរមយន្តិរមែងជាទីរីករាយចិត្តចក្សុមសិក្នុងភ្នែកចនានាមនៃមនុស្សទាំងឡាយតេវិសេសកាសរីស្នាមអុចទាំងឡាយនោះរមយន្តិរមែងជាទីរីករាយចិត្តចក្សុមសិក្នុងភ្នែកចនានាមនៃមនុស្សទាំងឡាយតេវិសេសកាសរីស្នាមអុចទាំងឡាយនោះរមយន្តិរមែងជាទីរីករាយចិត្តចក្សុមសិក្នុងភ្នែកចេណានាមនៃមនុស្សទាំងឡាយវយចនានិរីផលិតទាំងឡាយគ្រិយន្តេគឺគេតែងធ្វើពរហ័យដោយកន្ទុយទាំងឡាយអេតៃនោះមយូរានាមនៃសត្វកងោកឈ្មោលទាំងឡាយវយចនានិរីផលិតទាំងឡាយគ្រិយន្តេគឺគេតែងធ្វើពរហ័យដោយកន្ទុយទាំងឡាយអេតៃនោះមយូរានាមនៃសត្វកងោកឈ្មោលទាំងឡាយវយចនានិរីផលិតទាំងឡាយគ្រិយន្តេគឺគេតែងធ្វើពរហ័យដោយកន្ទុយទាំងឡាយអេតៃនោះមយូរានាមនៃសត្វកងោកឈ្មោលទាំងឡាយគេចិត្តជាណាស់រីជន់ទាំងឡាយពួកខ្លះតរន្តិតែងត្រត្រង់វយចនានិតានិវយចនានិនៅផ្លិតទាំងឡាយនោះភូសណត្វេណៈដោយភាពជាលំអគេចិត្តជាណាស់រីជន់ទាំងឡាយពួកខ្លះខរន្តិតែងត្រត្រង់តានិវយចនានិនៅផ្លិតទាំងឡាយនោះភូសណត្វវេណៈដោយភាពជាលំអគេចិត្តជាណាស់រីជន់ទាំងឡាយពួកខ្លះធរន្តិតែងត្រត្រង់វយចនានិតានិវយចនានិនៅផ្លិតទាំងឡាយនោះភូសណត្វេណៈដោយភាពជាលំអចឹងយើងចូលដល់លំហាត់បងបន្ទាប់ពីលោតប្រយោគទៅគឺយើងធ្វើលំហាត់តោះលំហាត់ចូលជ្រើសរើសចម្លើយត្រឹមត្រូវនៃសំណួរខាងក្រោមចូលជ្រើសរើសចម្លើយត្រឹមត្រូវនៃសំណួរខាងក្រោមចូលជ្រើសរើសចម្លើយត្រឹមត្រូវនៃសំណួរខាងក្រោមសំណួរទី1គិតឬសៈមុតឆានំគិតឬសៈមុតឆានំគិតឬសៈមុតឆានំយើងកាត់បត់គិតត្រិសាមនិងឧទ្យានំប្រែថាឧទ្យានមានលក្ខណៈយ៉ាងដូចម្ដេចប្រែថាឧទ្យានមានលក្ខណៈយ៉ាងដូចម្ដេចប្រែថាឧទ្យានមានលក្ខណៈយ៉ាងដូចម្ដេចចម្លើយក
អ៊ីតាមអូសៀណាំអ្នករមយ៉ាំកអូសៀណាំអ្នករមយ៉ាំកអ៊ីតាមអូសៀណាំអ្នករមយ៉ាំប្រែថាអូសៀននេះមិនជាទីរីករាយចិត្តអូសៀនអូសៀននេះមិនជាទីរីករាយចិត្តអូសៀននេះមិនជាទីរីករាយចិត្តខអូអ៊ីតាមរមណីយ៉ាំអូសៀណាំខអ៊ីតាមរមណីយ៉ាំអូសៀណាំខអ៊ីតាមរមណីយ៉ាំអូសៀណាំអូសៀននេះគួរជាទីរីករាយចិត្តអូសៀននេះគួរជាទីរីករាយចិត្តអូសៀននេះគួរជាទីរីករាយចិត្តចម្លើយកអ៊ីតាមអូសៀណាំផាឡានិវរតតេអូសៀណាំផាឡានិវរតតេកអ៊ីតាមអូសៀណាំផាឡានិវរតតេអូសៀននេះមានផ្លែឈើជាច្រើនអូសៀននេះមានផ្លែឈើជាច្រើនអូសៀននេះមានផ្លែឈើជាច្រើនអញ្ចឹងព្រះអង្គជ្រើសរើសថាចម្លើយមួយណាចម្លើយត្រឹមត្រូវមានតែមួយទេអញ្ចឹងយើងអានអត្ថបទដឹងថាអត្ថន័យក្នុងណាហើយប្រែអញ្ចឹងចម្លើយត្រឹមត្រូវព្រះអង្គមើលទៅឃើញថាចម្លើយណាគឺចម្លើយខព្រោះយើងអានអត្ថបទទៅគឺថាអូសៀននេះគួរជាទីចម្លើយខគឺចម្លើយត្រឹមត្រូវដោយសារអូសៀននេះគួរជាទីរីករាយចិត្តណាចឹងសំណួរទី2តាស្មិនអូសៀណេកេកេវរតន្តេតាស្មិនអូសៀណេកេកេវរតន្តេតាស្មិនអូសៀណេកេកេវរតន្តេបានន័យថាអវ័យទាំងឡាយមានក្នុងអូសៀននេះបានន័យថាអវ័យខ្លះមាននៅក្នុងអូសៀននេះបានន័យថាអវ័យទាំងឡាយមានក្នុងអូសៀននេះចម្លើយកតាស្មិនអូសៀណេកេជាសកុកូដាស្ចាវរតន្តេកតាស្មិនអូសៀណេកេជាសកុកូដាស្ចាវរតន្តេកតាស្មិនអូសៀណេកេជាសកុកូដាស្ចាវរតន្តេបានន័យថាអូសៀននេះមានសត្វដំរីទាំងឡាយផងមានសត្វមាន់មួយក្បាលផង
បានន័យថាអត់ជាននេះមានសត្វដំរីទាំងឡាយផងមានសត្វមាន់មួយក្បាលផងបានន័យថាអត់ជាននេះមានដំរីទាំងឡាយផងមានសត្វមាន់មួយក្បាលផងចម្លើយទី2ចំគឺចម្លើយខតាស្មិនអត់ជាណេថ្វៅមយូរៅអេកាមយូរីតរវោលតាប្រាការស្យៈវរៈតន្តេតាស្មិនអត់ជាណេថ្វៅមយូរៅអេកាមយូរីតរវោលតាប្រាការស្យៈវរៈតន្តេអត់ជាននេះមានសត្វកងោកឈ្មោលពីរក្បាលផងមានសត្វកងោកញីមួយក្បាលផងមានដើមឈើជាច្រើនដើមផងមានវល់ជាច្រើនផងមានរបងមួយផងអត់ជាននេះមានសត្វកងោកឈ្មោលពីរក្បាលផងមានសត្វកងោកញីមួយក្បាលផងមានដើមឈើជាច្រើនដើមផងមានវល់ទាំងឡាយផងមានរបងមួយផងអត់ជាននេះមានសត្វកងោកឈ្មោលពីរក្បាលផងមានសត្វកងោកញីមួយក្បាលផងមានដើមឈើជាច្រើនដើមផងមានវល់ទាំងឡាយផងមានរបងមួយផងបាទតោះព្រះអង្គជ្រើសរើសថាចម្លើយមួយណាគឺថាអត់ជាននឹងសំណួរចម្លើយទី2និងចម្លើយទី1នេះគួរថាចម្លើយមួយណាត្រឹមត្រូវប៉ុន្តែចម្លើយក្នុងអត្ថបទយើងខ្លឹមសារនៃអត្ថបទព្រះអង្គគួរដឹងថាយើងប្រែទៅឃើញខ្លឹមសារត្រូវគ្នាជាមួយនឹងចម្លើយកឬក៏ចម្លើយខសូមព្រះអង្គឆ្លើយតើមិនឆ្លើយទេតើអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយខព្រោះក្នុងអត្ថបទយើងបង្ហាញហើយគឺថាដោយបានលោកគ្រូប្រែនឹងលើកឡើងខាងដើមគឺអត្ថន័យពេលដែលព្រះអង្គប្រែជួបឃើញក្នុងហ្នឹងអញ្ចឹងមេរៀនយើងថ្ងៃនេះក៏ល្មមដល់ពេលវេលាខ្ញុំកណាសូមហ្វាញ់កុំលាដល់ម៉ោងក្រោយចាំជួបគ្នាទៀតបងហ្វាញ់កុំលា